ទី1ទី2ហ្នឹងគឺយើងញ៉ាំអីនៅសុខាបើស្ដេអបងហើយបើស្ដេខ្ញុំតែចុងក្រោយយើងបិទគូតបើស្ដេប៊ីស៊ូយើងធ្វើនៅផ្ទះផ្ទាល់មកនេះគឺពុកហ្នឹងពុកកូកាលើកដាច់លើកដាច់ជុំជុំមិត្តភក្តិសុបាយសុបាយជាមួយបងបងប្រូប្រូហ្នឹងគឺសុបាយមកលើកដាច់មកកណ្ដុងហ្នឹងតែអត់ឆ្លុកលើកហ្នឹងតបយើងអីអីយើងដល់វគ្គកាត់នំកាត់នំឲ្យប៊ីស៊ូមួយ Happy birthday to you. គឺមកដៃក្មេងខាងម្ដាយបង្កើតគាត់ចាប់ដើមបញ្ចុកនំខេកគ្នាបង្ហាញចក្តីស្រឡាញ់បាទហើយចប់កម្មវិធីអស់ចុងក្រោយយើងនៅមានប្រព័រខឿងទៀតដើម្បីបិទវគ្គគឺសុជាតបងអីហ្នឹងប្រហើយប្រព័រខឿងដែរធ្វើពីល្ងាចហើយទីគាត់ផឹកយើងចុកខ្នងផលិតម៉ាសាឲ្យនេះយើងបិទវគ្គយើងជុលលើកដាច់ជាកិច្ចបង្ហើយយើងចាប់ឲ្យមិត្តភក្តិខ្ញុំគឺល្អគាត់មកគាត់ជួយរៀបចំបានរៀបអីហើយអស់បានយើងទៅផ្ទះ ប៉ុងនេះរួចរាល់អស់បានយើងតទៅមួយវគ្គទៀតមានន័យថាគាត់ទៅផ្ទះខ្ញុំនៅវគ្គបន្តទៀតគឺប្រហែលប្រមូលគឺលាងចានឆ្នាំងបាទគឺកម្មវិធីនៅផ្ទះគឺអញ្ចឹងគឺរវល់មិនគឺរវល់លាងចានបន្តចោលកម្មវិធីតែមុននឹងលាងហ្នឹងគឺខ្ញុំប្រហែលកូកានៅសល់សិនកុំឲ្យជាប់កប៉ុងហ្នឹងកុំឲ្យខ្ញុំចាំទៅខំខ្ញុំចាំទៅទឹក តោះពីចប់ហើយគឺចាននេះក៏ទាំងដឹកមកមកទាំងដប់យប់ហើយយប់ហ្នឹងគឺខ្ញុំនៅបើហើយលៀងតែឯងដោយសារឲ្យពុនកូនសម្ញាក់ហើយខ្ញុំនេះប្រហែលមោលខ្ញុំចិត្តលៀងចានសុបាយម្យ៉ាងដែរដោយសារដើមកំណើតខ្ញុំគឺអ្នកលៀងចានបបរម្ដាយខ្ញុំលោកបបរមកក្នុងចាអញ្ចឹងលៀងចានចំនៀងហ្នឹង